ចាទស្សនិកជនជាទីមេត្រីនៅពេលនេះយើងមានចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងសភាពការនៃការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងសហរដ្ឋអាមេរិកវិញម្ដងដោយវិទ្យាស្ថានជាសុខាភិបាលអាមេរិកបានឲ្យដឹងថាសហរដ្ឋអាមេរិកអាចនឹងមានចំនួនអ្នកឆ្លងជំងឺ COVID-19 ដល់ចំនួនជាង200,000នាក់នៅក្នុងមួយថ្ងៃដោយសារតែវីរុសបំផ្លាញខ្លួន Delta ប៉ុន្តែយ៉ាងណាក៏ដោយចំនួននេះមិនទាន់ឈានដល់ចំណុចកំពូលនៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 នោះទេនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរដែលបានចេញផ្សាយនៅថ្ងៃទី16ខែសីហាឆ្នាំ2021លោក Francis Collins នាយកវិទ្យាស្ថានជាតិសុខាភិបាលហៅកាត់ថា NIH នៃសហរដ្ឋអាមេរិកបាននិយាយថាចំនួនករណីឆ្លង COVID-19 ប្រចាំថ្ងៃអាចនឹងលោតដល់200,000នាក់ក្នុងមួយថ្ងៃនៅទូទាំងសហរដ្ឋអាមេរិកខណៈវីរុសបំលែងថ្មី Delta កំពុងតែជំរុញដំណើរការនេះដោយវាមិនទាន់មានសញ្ញានៃការឈានដល់ចំណុចកំពូលនោះឡើយនេះបើតាមការដកស្រង់ដោយទីភ្នាក់ងារព័ត៌មានចិនស៊ិនហួរនាព្រឹកថ្ងៃច័ន្ទទី16ខែសីហាឆ្នាំ2021លោក Collins បានប្រាប់ទូទោះអាមេរិក Fox News កាលពីថ្ងៃអាទិត្យថាខ្ញុំប្រកាសជាភ្ញាក់ផ្អើលទៅវិញប្រសិនបើរយៈពេល2ទៅ3សប្តាហ៍ទៀតចំនួនករណីឆ្លង COVID-19 ប្រចាំថ្ងៃនៅសហរដ្ឋអាមេរិកមិនបានលត់ដល់ខ្ទង់200,000អ្នកនោះហើយវាក៏នឹងក្លាយជារឿងខូចចិត្តមួយផងដែរនៅពេលដែលយើងអាចនឹងឈានចូលដល់ដំណាក់កាលនោះម្ដងទៀតវាគួរតែបញ្ចប់ទៅកាលពីខែមករានិងកុម្ភៈឆ្នាំ2021នោះទៅហើយមិនគួរណាឡើយយើងត្រូវមើលឃើញវានៅក្នុងខែសីហានេះទៀតឡើយលោក Collins បានសង្កត់ធ្ងន់យ៉ាងដូចនេះថាឥឡូវនេះយើងកំពុងថត់នៅជាមួយវីរុសបំលែងថ្មី Delta ដែលមានសមត្ថភាពចម្លងយ៉ាងលឿនរហ័សការខកចិត្តបន្ថែមទៀតរបស់យើងពេលនេះគឺប្រជាជន90លាននាក់ទៀតមិនទាន់ទទួលបានការចាក់វ៉ាក់សាំងនោះឡើយដែលហាក់ដូចជាពួកគេកំពុងអង្គុយរង់ចាំឆ្លងវីរុសយើងកំពុងថត់ក្នុងពិភពលោកដ៏ឈឺចាប់មួយហើយកំពុងធ្វើអ្វីៗគ្រប់យ៉ាងដែលអាចទៅរួចដើម្បីស្ដារស្ថានភាពឡើងវិញបើតាមវិទ្យាស្ថានសុខាភិបាលខាងលើអ្វីដែលគួរឲ្យព្រួយបារម្ភបំផុតនាពេលនេះគឺកុមារដែលឆ្លងជំងឺ COVID-19 កុមារវ័យក្រោម12ឆ្នាំនៅសហរដ្ឋអាមេរិកមិនទាន់ទទួលបានការអនុញ្ញាតឲ្យចាក់វ៉ាក់សាំងបង្ការ COVID-19 នៅឡើយទេហើយបើតាមទិន្នន័យចុងក្រោយកុមារដែលឆ្លងជំងឺនេះយ៉ាងហោចណាស់2,000នាក់កំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យដោយចំនួននេះមានការកើនឡើងខ្លាំងតាំងតែពីថ្ងៃទី5ខែកក្កដាឆ្នាំ2021មកម្លេះគិតត្រឹមពេលនេះក្មេងៗសរុបជាង400នាក់ហើយបានបាត់បង់ជីវិតដោយសារវីរុសនេះនៅសហរដ្ឋអាមេរិកកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ